លោកសុងម៉ាញ់ខាងឡងយមមាត់ក្រោយពេលដែលលោកបឺតសម្្រាច់បានកោះហៅបោកប្រាស់លោករឿងធ្វើតេស្ត DNA បងប្អូនជាទីគោរពរាប់អានពេលពនជាមួយនឹងរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នៅពេលថ្មីថ្មីនេះជាពិសេសអ្នកស្និទ្ធបំផុតរបស់លោករូបឺតសម្្រាច់បាយជាបង្ហាញនឹងការមិនពេញចិត្តនៅពេលថ្មីថ្មីនេះក្រោយពេលដែលលោកបឺតសម្្រាច់ក៏ហក់ហាយលោកបានបង្ហាប់ឲ្យដឹងទៀតថាក្រុមគ្រួសាររបស់លោកតាស៊ុនស៊ីសមុនក៏កំពុងតែនឹងរោគផោតាំងបន្ថែម នឹងជាពិសោនោះក្រុមគ្រួសាររបស់លោកតាស៊ុនស៊ីសមុទ្រក៏កំពុងតែរៀបចំឯកសារបន្ថែមដើម្បីឆ្លើយតបជាមួយនឹងលោកបឺតសម្្រាច់នៅពេលឆាប់ឆាប់ខាងមុខនេះពីព្រោះថាបើយោងទៅតាមការបញ្ជាក់របស់លោកចៃធុលថងញ៉ត់នឹងក៏ដោយជាកូនកូននិងបងប្អូនទាំងអស់បានមូលមតិគ្នារួចរាល់ហើយនឹងធ្វើការឆ្លើយតបជាមួយនឹងលោកបឺតសម្្រាច់ឡើងឆ្ងាញ់តែម្ដងពីព្រោះថារហូតមកទល់នឹងពេលបច្ចុប្បន្ននេះមិនមែនមានន័យថា ក្រមព្រួសាររបស់លោកតាស៊ិនស៊ីសមុទ្រមិនចង់ឆ្លើយចំពោះលោកបឺតសម្ដ្រាច់ទេគឺឆ្លើយប៉ុន្តែនៅចាំបន្តិចទៀតនឹងធ្វើការឆ្លើយជាមួយនឹងលោកបឺតសម្ដ្រាច់ក្រោយពេលដែលលោកបឺតសម្ដ្រាច់បានកោះរឿងរ៉ាវថាក្រមព្រួសាររបស់លោកតាស៊ិនស៊ីសមុទ្រគឺជាពិសេសកូនស្រីច្បងរបស់លោកតាស៊ិនស៊ីសមុទ្រដែលទារលុយលោករហូតដល់20,000ដុល្លារជាធនធានធ្វើ DNA នៅក្នុងនោះផងដែរលោកសោមអាចលោកបាននិយាយថា លោកមានទាំងសាក់ស័យនោះគឺលោកផ្ដាល់ហើយនឹងអុកញ៉ាដែលលោកនឹងបានស្ដាប់ជាមួយនឹងការនិយាយរបស់លោកបឺតសម្ដែងរឿងធ្វើ DNA រឿង20,000ដុល្លារនោះឥឡូវរឿងរាយទាំងអស់នេះវាកាន់តែក្តៅបន្ថែមទៀតក្រោយពេលដែលលោកសោមអាចបានបើកបង្ហាញរឿងរាយដែលស្ទើរតែនឹកស្មានមិនដល់ដែលបានកើតមានឡើងនៅពេលថ្មីថ្មីនេះពព្វព័ងជាមួយនឹងរឿងនេះដូចនោះកុំអោយប្រិយមិត្តរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានករដាស់มันអាចខ្ចប់ភ្លើងបានទេយ៉ាងណាក៏ដោយពពន់ជាមួយនឹងការកុហកមកកាន់មហាជននាពេលកន្លងទៅរបស់បឺតសម្រាញ់ដែលថាកូនស្រីច្បងរបស់លោកតាស៊ុនស៊ីសមុទ្រទាម20,000ដុល្លារនោះវាមិនមែនជាការពិតឡើយក្រោយពេលដែលលោកស៊ូម៉ាក់បានទៅសួរផ្ទាល់អំពីកូនស្រីច្បងរបស់លោកតាស៊ុនស៊ីសមុទ្រតែកូនស្រីច្បងរបស់លោកតា ថាមិនដែលស្គាល់ឬក៏មិនដែលតេកតងរបស់នឹងចំពោះបើតសម្្រាច់ឡើយហើយនៅក្នុងនោះផងដែរពាកសំដីរបស់លោកបើតសម្្រាច់នៅពេលកន្លងទៅនេះដែលនិយាយបង្ខូចកិត្តិយសមួយចំនួននឹងរឿងរាយជាមួយនឹងលោកឈុនឆាយាដែលជាបកកូនបង្ការរបស់លោកតាស៊ុនស៊ីសមុទ្រដែលលោកបើតសម្្រាច់និយាយថាគឺលោកឈុនឆាយាគឺមិនពេញចិត្តនឹងលោកនៅពេលដែលលោកនិយាយថាលោកគឺជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រនោះ នៅពេលដែលលោកឈិនចាយាលាយចាក់លោកតាហើយគឺមិនអាចនិយាយអអ្វីតថាជាមួយនឹងលោកប៊ឺតសម្រេចបានដូច្នេះចောင်းលោកប៊ឺតសម្រេចនិយាយអអ្វីក៏ជារឿងដែលត្រឹមត្រូវរបស់លោកប៊ឺតសម្រាញ់ប៉ុន្តែក្រុមគ្រួសាររបស់លោកតាស៊ិនស៊ីសមុទ្រចិត្តដល់ពេលឆ្លាយតផៃហើយនៅក្នុងនោះរឿងល្អមើលនឹងកើតមានឡើងបើយើងទៅតាមការបញ្ជាក់ បាទយើងទៅតាមការបញ្ជាក់របស់លោកសោមអាចលោកបានបង្ហាញការសង្ខឹងសម័យយ៉ាងខ្លាំងចម្ពោះបើតសម្ដែងនិងឡាងញោមម៉ត់សម្រោចទឹកភ្នែងក្រោយពេលដែលរੂកលោកបានជួបបើតសម្ដែងហើយខំជឿទៅលើបើតសម្ដែងនៅក្នុងនោះដោយខឹងសម័យចម្ពោះនិងក្រុមក្រោសានិងអនចិត្តចម្ពោះក្រុមក្រោសាលោកតាសុនស៊ីសមុទ្រតែឥឡូវនេះមកពេលដែលលោកបានស្តាប់សំដីរបស់កូនស្រីលោកតាសុនស៊ីសមុទ្រហើយ ទៅបើអឡូវគាត់ចាប់ចំពោះបើកសម្ដែងទៅវិញលោកសោមាចបាននិយាយថាក្រុមគ្រួសារអត្រិកសម្លេងមានកំពុងតែរងនៅភាពអយុត្តិធម៌យ៉ាងផិតប្រកបគណៈដែលមហាជនមួយចំនួនកំពុងតែគ្រប់ត្រលឹងនឹងឲ្យដម្លាយទៅការលោកបើកសម្ដែងលោកសោមាចបានបង្ហាញវីដេអូរបស់លោកទៅជួបជាមួយនឹងលោកជេខាលថុងញាត់និងកូនស្រីរបស់លោកតាសិនស៊ីសមុទ្រគឺអ្នកស្រីសិនយុទ្ធនី គណៈដែលពួកគាត់ទាំងពីរឡើងមកភ្នំពេញនៅក្នុងនោះផងដែរដែលបិទសួរនាំរឿងធ្វើតេស្ត DNA យ៉ាងណាក៏ដោយលោកសោមម៉ាចលោកបានផ្ដាំទៅកាន់លោកបឺតសម្រាញ់ដែលមានការកាកកទាំងលោកសោមម៉ាចនិងក៏ដូចជាអង្គញាសសៀងណាំនៅក្នុងអំឡុងពេលយុទ្ធនាការបោះឆ្នោតនៅក្នុងនោះផងដែរលោកបានផ្ដាំទៅកាន់លោកបឺតសំរាញ់ថាល្មមល្មមបានហើយបើអាចបញ្ឈប់បានគួរតែបញ្ឈប់ទៅ អៃឡានីមានបានហើយហើយលោកមិនចរណែននឹងបើកសម្ដែងឯងទេកុំចរឡំថាលោកចរណែនពីព្រោះថាគ្រូសាស្ត្ររបស់លោកមានជីវភាពសមរម្យហើយមិនត្រឹមតែប៉ុណ្ណោះរឿងធ្វើតែ DNA ចាំមើលតិចទៀតដឹងហើយបើកសម្ដែងដោយចំណោះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទៅទូទាត់បាននូវពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like